website 2 នៅក្នុង machine server តែមួយអញ្ចឹងមុននឹងមក website បានទី1ខ្ញុំសាកល្បងធ្វើតេស្តសិនអញ្ចឹងខ្ញុំមាន website មួយឈ្មោះថា online.com អញ្ចឹងខ្ញុំមាន website មួយឈ្មោះថា online.com ដល់កន្លែងនេះខ្ញុំដូរទៅជា website ទៀតដូរទៅ CityLink វិញម្ដង CityLink ចឹងនៅពេលខ្ញុំវាយ website CityLink គឺវាអត់ដើរទេអញ្ចឹងខ្ញុំចាប់ផ្ដើមទៅកំណត់នៅ website មួយទៀតតែខ្ញុំទៅដាក់ IP2 សិននៅក្នុងនៅ vacant តែមួយចឹងក្នុងនេះគឺមាន IP នៅ vacant មួយហើយខ្ញុំចុច advanced add ខ្ញុំចាប់ផ្ដើម add IP មួយទៀតតមកទៀតខ្ញុំចូលទៅក្នុង DNS នៅត្រង់កន្លែង forward lab zone ខ្ញុំបង្កើត zone ថ្មីមួយដាក់ឈ្មោះថា citylink.com ហើយនៅក្នុង option citylink.com ខ្ញុំ right click លើវាយក new host ចឹងឡើយនេះខ្ញុំដាក់ www ចា www តំណាង citylink.com ហើយ point កាន់ IP ដែលខ្ញុំទៅ add មិញហ្នឹងគឺ 10.20.31 ចឹងឡើយនេះដោយសារយើងអត់តាន់បានដាក់ add ចឹងយើងចូលមកត្រង់កន្លែង river ហ្នឹងយើងទៅ add IP មួយទៀត IP ដែលយើងបានបង្កើតហ្នឹងគឺ network ID បាទចឹងនៅក្នុងនេះខ្ញុំ refresh ទៅចឹងខ្ញុំមក CityLink ម្ដងទៀត